តើអ្នកធ្លាប់ឆ្ងល់ទេថាហេតុអ្វីបានជាមនុស្សមួយចំនួនរីកចម្រើនដោយស្ងាត់ស្ងាត់ក្នុងជីវិតខណៈពេលដែលអ្នកផ្សេងទៀតនៅតែជាប់គាំងទោះបីជាអ្នកទាំងពីរហាក់ដូចជាកំពុងខិតខំប្រឹងប្រែងក៏ដោយ វាមិនមែនជាសំណាងទេវាមិនមែនជាទេពកោសលទេហើយវាពិតជាមិនមែនជាការលើកទឹកចិត្តទេវាជាអ្វីមួយដែលតូចជាងឆ្ងាយណាស់យឺតជាងឆ្ងាយណាស់និងមានអានុភាពជាងឆ្ងាយណាស់សកម្មភាពប្រចាំថ្ងៃតូចៗដែលមើលទៅគ្មានន័យនៅពេលនេះប៉ុន្តែយូរៗទៅវានឹងផ្លាស់ប្ដូរជីវិតរបស់អ្នកទាំងអស់ថ្ងៃនេះចូលញ៉ាំនិយាយអំពីរបៀបដែលទម្លាប់តូចៗទាំងនេះបង្កើតអនាគតរបស់អ្នកដោយស្ងាត់ស្ងាត់ដោយស្ងាត់ស្ងាត់ដោយអ្នកមិនដឹងខ្លួនថាវាកើតឡើងសូមគិតអំពីវាតាមវិធីនេះស្រមៃមើល ការដាក់ដំណក់ទឹកតែមួយដំណក់លើថ្មវាមិនធ្វើអ្វីទាំងអស់ប៉ុន្តែស្រមៃមើលដំណក់ទឹកដដែលនោះធ្លាក់ជារៀងរាល់ថ្ងៃអស់រយៈពេលជាច្រើនឆ្នាំនៅទីបំផុតថ្មនោះនឹងប្រេះនោះគឺជាឥទ្ធិពលផ្សំហើយមិនថាអ្នកដឹងឬអត់ទេជីវិតរបស់អ្នកក៏ត្រូវបានបង្កើតឡើងដោយដំណក់ទឹកតូចៗទាំងនេះដែរទំនប់របស់អ្នករាល់ពេលដែលអ្នកជ្រើសរើសភ្ញាក់ពីដំណេក10នាទីមុនអានមួយទំព័របន្ថែមរំលងការទិនដែលមិនចាំបាច់មួយឬញញឹមជំនួសឲ្យការត្អូញត្អែ អ្នកកំពុងទម្លាក់គ្រួតូចមួយទៅអនាគតហើយការពិតគឺថាសកម្មភាពតូចៗទាំងនេះមិនដែលតូចតាចទេពួកវាជាការវិនិយោគខ្នាតមួយដែលទាក់ទាញចំណាប់អារម្មណ៍បញ្ហាគឺថាទម្លាប់ខ្នាតតូចមានទំហំតូចណាស់ដែលខួរក្បាលច្រើនតែមិនអើពើនឹងពួកវាយើងចង់បានការផ្លាស់ប្ដូរធំធំយើងចង់បានរាងកាយហាត់ប្រាណក្នុងរយៈពេលមួយខែការកើនឡើងប្រាក់ចំណូលក្នុងរយៈពេលមួយសប្តាហ៍និងជីវិតក្នុងក្តីស្រមៃនៅចុងសប្តាហ៍ ប៉ុន្តែការផ្លាស់ប្ដូរពិតប្រាកដមិនផ្ទុះឡើងទេវាកក់កគុញដូចជាថ្មទូរស័ព្ទរបស់អ្នកមិនអស់ក្នុងមួយលោតធំនោះទេវាធ្លាក់ចុះ1%ក្នុងពេលតែមួយនោះហើយជារបៀបដែលទម្លាប់របស់អ្នកបង្កើតអត្តសញ្ញាណរបស់អ្នកហើយរឿងឈួតធ្នូនោះគឺទម្លាប់ខ្នាតតូចមិនត្រឹមតែធ្វើឲ្យអ្នកប្រសើរឡើងទេវាចាប់ផ្ដើមផ្លាស់ប្ដូររបៀបដែលអ្នកមើលឃើញខ្លួនឯងប្រសិនបើអ្នកអានមួយទំព័រថ្មីនេះអ្នកនឹងឃើញខ្លួនឯងភ្លាមៗថាជាប្រភេទមនុស្សដែលអានប្រសិនបើអ្នកដើររយៈពេល5នាទី អ្នកនឹងឃើញខ្លួនឯងថាជាមនុស្សដែលថែរក្សាសុខភាពរបស់ពួកគេប្រសិនបើអ្នកសន្សំប្រាក់10រៀលជំនួសឲ្យខ្ជិះខ្ជាយវាអ្នកនឹងក្លាយជាអ្នកសន្សំប្រាក់ការផ្លាស់ប្ដូរអត្តសញ្ញាណទាំងនេះគឺតូចតាចប៉ុន្តែមានឥទ្ធិពលខ្លាំងពីព្រោះនៅពេលដែលអត្តសញ្ញាណរបស់អ្នកផ្លាស់ប្ដូរឥរិយាបថរបស់អ្នកនឹងកើតឡើងដោយធម្មជាតិអ្នកមិនចាំបាច់ជំរុញខ្លួនឯងជារៀងរាល់ថ្ងៃទេអ្នកគ្រាន់តែក្លាយជាមនុស្សដែលធ្វើវាសូមឲ្យខ្ញុំផ្ដល់ឧទាហរណ៍សាមញ្ញមួយឧបមាថាអ្នកចង់ទៅកាន់សុខភាពល្អមនុស្សភាគច្រើនលោតចូលទៅក្នុងរបបអាហារខ្លាំងការហាត់ប្រាណខ្លាំងនិងផែនការទាំងអស់ឬមិនធ្វើទាំងអស់សោះពួកវាឆេះអស់ក្នុងរយៈពេលមួយសប្តាហ៍ប៉ុន្តែចូលយ៉ាងណាបើអ្នកចាប់ផ្ដើមដោយគ្រាន់តែដើរ2នាទីបន្ទាប់ពីអាហារពេលវេលា2នាទីប៉ុណ្ណឹងឯងវាស្ដាប់ទៅតូចពេកមិនអាចសំខាន់បានទេប៉ុន្តែនោះហើយជាចំណុចសំខាន់វាងាយស្រួលធ្វើងាយស្រួលធ្វើម្ដងទៀតនិងមិនអាចបរាជ័យបានទេហើយភាពស៊ីសង្ខាងតូចៗនោះចាប់ផ្ដើមបង្កើតសមាដាន2នាទីបន្តិចម្ដងក្លាយជា5បន្ទាប់មក10 បន្ទាប់មក20មុនពេលដែលអ្នកដឹងអ្នកកំពុងរស់នៅរបៀបរស់នៅដែលមានសុខភាពល្អដោយមិនបង្ខំអ្វីក៏បានទម្លាប់តូចៗក៏ការពារអ្នកពីឃាតករស្ងាត់ៗនៃវឌ្ឍនភាពលេនិងការគិតច្រើនពេកផងដែរនៅពេលដែលភារកិច្ចតូចពេកមិនអាចទប់ទល់បានខួរក្បាលរបស់អ្នកនឹងឈប់ឈ្លោះប្រកែកគ្នាអ្នកមិនចរចាអ្នកមិនពន្យាពេលហើយអ្នកមិនត្រូវការការលើកទឹកចិត្តទេអ្នកគ្រាន់តែធ្វើវានោះហើយជារបៀបដែលសកម្មភាពតូចៗបង្កើតវិន័យដែលមិនអាចបញ្ឈប់បានហើយនេះជាកន្លែងដែលវាក្លាយជាវេទមន្តលទ្ធផលមិនបង្ហាញភ្លាមៗទេសប្តាហ៍ដំបូងមិនទៅដូចគ្នាបែបិទទៅនឹងសប្តាហ៍ទី2គ្មានអ្វីផ្លាស់ប្ដូរទេនេះគឺជាតំបន់ដែលមនុស្សភាគច្រើនឈប់ដោយសារតែពួកគេគិតថាវាមិនដំណើរការទេប៉ុន្តែឥទ្ធិពលសមាសភាពដំណើរការដោយស្ងៀមស្ងាត់បន្តមកភ្លាមៗបន្ទាប់ពីសប្តាហ៍ឬខែវាបង្ហាញខ្លួនឯងមនុស្សចាប់ផ្ដើមសួរថាតើអ្នកធ្វើរឿងនេះដោយរបៀបណាហើយអ្នកញញឹមព្រោះអ្នកដឹងថាវាមិនមែនជាព្រឹត្តិការណ៍ធំដុំនោះទេវាជាសកម្មភាពតូចៗរាប់រយដែលដាក់ជុំគ្នាយ៉ាងស្ងៀមស្ងាត់តាមពេលវេលាដូច្នេះសូមចងចាំរឿងនេះអ្នកមិនចាំបាច់ផ្លាស់ប្ដូរជីវិតរបស់អ្នកនៅថ្ងៃនេះទេអ្នកគ្រាន់តែត្រូវការសកម្មភាពតូចមួយដែលធ្វើម្ដងទៀតជាប់លាប់ទម្លាប់តូចៗនឹងមិនផ្ដល់ឲ្យអ្នកនៅលទ្ធផលភ្លាមៗទេប៉ុន្តែវានឹងផ្ដល់ឲ្យអ្នកនៅលទ្ធផលអចិន្ត្រៃយ៍ហើយនោះជាអ្វីពិតជាសំខាន់ណាស់ហើយនៅពេលដែលអ្នកយល់ពីរបៀបដែលទម្លាប់តូចៗជះឥទ្ធិពលដល់ជីវិតរបស់អ្នកការពិតបន្ទាប់នឹងក្លាយជារឿងដែលមិនអាចមើលរំលង ងបានរាល់ជម្រើសដែលអ្នកធ្វើមិនថាតូចប៉ុណ្ណានោះទេវាចាប់ផ្ដើមប្រតិកម្មខ្សែសង្វាក់មនុស្សភាគច្រើនមើលស្រាលអំណាចនៃការសម្រេចចិត្តតែមួយពីព្រោះវាមានអារម្មណ៍ថាធម្មតាពេកប៉ុន្តែឥទ្ធិពលផ្សំមិនខ្វល់ថៃជម្រើសធំឬតូចនោះទេវាគ្រាន់តែខ្វល់ថៃអ្នកបានធ្វើវាហើយយូរយូរទៅជម្រើសទាំងនេះកើនឡើងរហូតដល់ពួកវាបង្កើតវាសនារបស់អ្នកដោយស្ងៀមស្ងាត់សូមគិតអំពីពេលព្រឹករបស់អ្នកនៅថ្ងៃនេះនៅពេលដែលអ្នកភ្ញាក់ពីដំណេកអ្នកបានធ្វើកាយជ្រើសរើសមួយ ក្រៅពីគ្រែឬគេងលក់ការសម្រេចចិត្តនោះមិនត្រឹមតែផ្លាស់ប្ដូរពេលព្រឹករបស់អ្នកនោះទេវាបានកំណត់រចនាបថនៃថ្ងៃទាំងមូលរបស់អ្នកបន្ទាប់មកអ្នកបានធ្វើការជ្រើសរើសមួយទៀតរុករត់បណ្ដាញសង្គមឬផ្ដោតលើអ្វីដែលមានផលិតភាពជម្រើសមួយទៀតញ៉ាំអាហារឥតបានការឬផ្ដល់ធម៌ពលដល់រាងកាយរបស់អ្នកឲ្យបានត្រឹមត្រូវគ្មានជម្រើសណាមួយក្នុងចំណោមជម្រើសទាំងនេះមានអារម្មណ៍ថាអស្ចារ្យនោះទេប៉ុន្តែជម្រើសទាំងអស់នោះបានបង្កើតការផ្លាស់ប្ដូរតូចៗនៅក្នុងទិសដៅជម្រើសមួយបានរុញអ្នកទៅមុខមួយជំហានមួយទៀតបានទាញអ្នកថយក្រោយមួយជំហាននៅពេលល្ងាចថ្ងៃរបស់អ្នកបានក្លាយជាចំនួនសរុបនៃជំហានតូចៗទាំងនោះនេះគឺជាមូលហេតុដែលការយកចំនួនពិតប្រាកដក្នុងចំណោមជម្រើសទាំងនោះនឹងមានអារម្មណ៍ថាអស្ចារ្យនោះទេប៉ុន្តែជម្រើសទាំងអស់នោះបានបង្កើតការផ្លាស់ប្ដូរតូចៗនៅក្នុងទិសដៅជម្រើសមួយបានរុញអ្នកទៅមុខមួយជំហានមួយទៀតបានទាញអ្នកថយក្រោយមួយជំហាននៅពេលល្ងាចថ្ងៃរបស់អ្នកបានក្លាយជាចំនួនសរុបនៃជំហានតូចៗទាំងនោះនេះគឺជាមូលហេតុដែលការយកចំនួនពិតប្រាកដក្នុងចំណោមជម្រើសទាំងនោះនឹងមានអារម្មណ៍ថាអស្ចារ្យនោះទេប៉ុន្តែជម្រើសទាំងអស់នោះបានបង្កើតការផ្លាស់ប្ដូរតូចៗនៅក្នុងទិសដៅនេះគឺជាមូលហេតុដែលការយកធុសអត្ថិភាពផ្ទាល់ខ្លួនគឺមានសារៈសំខាន់ខ្លាំងណាស់ការពិតគឺថាជីវិតរបស់អ្នកមិនត្រូវបានគ្រប់គ្រងដោយសំណាងកាលៈទេសៈឬមនុស្សផ្សេងទេវាត្រូវបានគ្រប់គ្រងដោយជម្រើសដែលអ្នកធ្វើម្ដងៗជារៀងរាល់ថ្ងៃនៅពេលដែលអ្នកទទួលយករឿងនេះអ្នកទទួលបានអ្វីដែលមានឥទ្ធិពលខ្លាំងគឺការគ្រប់គ្រងអ្នកឈប់រងចាំឱកាសល្អប្រសើរការលើកទឹកចិត្តល្អប្រសើរឬពេលវេលាដែលល្អប្រសើរអ្នកចាប់ផ្ដើមបង្កើតសាវនធម្មពលតាមរយៈការសម្រេចចិត្តដោយចេតនាប៉ុន្តែនេះគឺជាកន្លែងដែលមនុស្សជាច្រើនជាប់ស្ទះជម្រើសដែលមើលមិនឃើញទាំងនេះគឺជាការសម្រេចចិត្តដែលអ្នកធ្វើដោយមិនដឹងថាអ្នកកំពុងធ្វើ ពួកគេញ៉ាំអាហារសម្រន់បន្ថែមមួយពេលពិនិត្យមើលទូរស័ព្ទរបស់អ្នករយៈពេល2នាទីរំលងកិច្ចការមួយព្រោះមានមិនសំខាន់នៅថ្ងៃនេះជម្រើសទាំងនេះហាក់ដូចជាគ្មានគ្រោះថ្នាក់ទេប៉ុន្តែវាប្រមូលផ្ដុំគ្នាហើយរុញអ្នកចេញពីផ្លូវដោយស្ងៀមស្ងាត់ហើយដោយសារតែផលប៉ះពាល់អវិជ្ជមានមិនបង្ហាញភ្លាមភ្លាមៗមនុស្សនៅតែបន្តធ្វើវាម្ដងទៀតរហូតដល់ភ្លាមភ្លាមៗនោះលទ្ធផលចេញមកភ្លាមភ្លាមៗដំណឹងល្អ ជម្រើសវិជ្ជមាននឹងមើលមិនឃើញក៏មានដែរការជ្រើសរើសអានរយៈពេល5នាទីកោតសរសើរនរណាម្នាក់ជំនួសឲ្យការត្អូញត្អែផឹកទឹកបន្ថែមមួយកែវរៀនរឿងថ្មីមួយ ការអនុវត្តការដឹងគុណជម្រើសតូចៗទាំងនេះបង្កើតការទាញឡើងលើដោយស្ងប់ស្ងាត់ដូចជាការសម្រេចចិត្តអាក្រក់ប្រមូលផ្ដុំដោយស្ងៀមស្ងាត់ការសម្រេចចិត្តល្អក៏ធ្វើដែរប៉ុន្តែមានរង្វាន់ធំជាង ចំណុចសំខាន់គឺត្រូវមានស្មារតី ចាប់ផ្ដើមសួរខ្លួនឯងនៅសំណួរសាមញ្ញសាមញ្ញតើជម្រើសនេះនាំខ្ញុំទៅមុខឬរារាំងខ្ញុំប្រសិនបើខ្ញុំធ្វើសកម្មភាពនេះម្ដងទៀតរយៈពេល1ឆ្នាំតើវានឹងនាំទៅរកអ្វីសំណួរទាំងនេះលុបបំបាត់អបជំវិញជីវិតប្រចាំថ្ងៃពួកវាធ្វើឲ្យអ្នកដឹងថាភាពជោគជ័យមិនមែនជាការសម្រេចចិត្តធំមួយនោះទេវាគឺជាការសម្រេចចិត្តតូចៗរាប់ពាន់ដែលធ្វើម្ដងទៀតដោយចេតនា ផ្នែកធំមួយទៀតនៃការទទួលខុសត្រូវផ្ទាល់គឺការលុបបំបាត់ផ្នត់គំនិតជនរងគ្រោះវាងាយស្រួលនឹងការស្ដីបន្ទោសកាលៈទេសៈគ្រួសារកង្វះធនធានឬសំណាងអាក្រក់ប៉ុន្តែការស្ដីបន្ទោសផ្ដល់ឲ្យអ្នកនៅអំណាចនៅពេលដែលអ្នកនិយាយថាវាដោយសារតែពួកគេអ្នកនិយាយដោយប្រយោលថាខ្លួនមិនអាចធ្វើអ្វីបានទេការទទួលខុសត្រូវមិនមែនមានន័យថាបន្ទោសខ្លួនឯងទេវាមានន័យថាទទួលស្គាល់ថាអ្នកមានឥទ្ធិពលលើសកម្មភាព ប្រតិកម្មនិងអនាគតរបស់អ្នកហើយនេះគឺជាអ្វីមួយដែលមនុស្សភាគច្រើនមិនធ្វើដឹងការទទួលខុសត្រូវគឺជាសេរីភាពនៅពេលដែលអ្នកទទួលខុសត្រូវលើជម្រើសរបស់អ្នកអ្នកលែងពឹងផ្អែកលើការលើកទឹកចិត្តឬការគាំទ្រពីខាងក្រៅទៀតហើយអ្នកឈប់មានអារម្មណ៍ថាគ្មានទីពឹងអ្នកឈប់រងចាំអ្នកចាប់ផ្ដើមធ្វើការសម្រេចចិត្តតូចៗកាន់តែងាយស្រួលពីព្រោះអ្នកដឹងច្បាស់ពីមូលហេតុដែលអ្នកកំពុងធ្វើវា រាល់ជម្រើសនៅថ្ងៃនេះក្លាយជាអត្តសញ្ញាណនៃពេលអនាគតរបស់អ្នករាល់ការសម្រេចចិត្តដែលអ្នកធ្វើម្ដងទៀតក្លាយជារបៀបរស់នៅរបស់អ្នកហើយរាល់សកម្មភាពតូចៗវិជ្ជមានឬអវិជ្ជមានសុទ្ធតែកើនឡើងនៅពេលដែលអ្នកយល់អំពីរឿងនេះអ្នកមិនត្រូវការការផ្លាស់ប្ដូរយ៉ាងខ្លាំងទេអ្នកគ្រាន់តែត្រូវស្មារតីពីព្រោះជីវិតដែលអ្នកចង់បានមិនត្រូវបានបង្កើតក្នុងមួយពេលនោះទេវាត្រូវបានបង្កើតក្នុងជម្រើសរាប់ពាន់ដែលអ្នកធ្វើដោយមិនកត់សម្គាល់ ហើយនៅពេលដែលអ្នកចាប់ផ្ដើមជ្រើសរើសដោយចេតនា ឥទ្ធិពលសម្មាតក្លាយជាការប្រដុំលដំណើរធ្វើការសម្រាប់អ្នកមិនមែនប្រឆាំងនឹងអ្នកទេហើយនៅពេលដែលអ្នកចាប់ផ្ដើមឃើញអំណាចនៃជំរឿដែលមានស្មារតីកម្លាំងមួយទៀតចាប់ផ្ដើមបង្កើតជីវិតរបស់អ្នកដោយស្ងៀមស្ងាត់ឥទ្ធិពលរលកនៃទម្លាប់ទាំងវិជ្ជមាននិងអវិជ្ជមានស្រមៃមើលការបោះគ្រាប់ចូលទៅក្នុងស្រះទឹកស្ងប់ស្ងាត់រង្វង់រាលដាលកាន់តែធំ នោះគឺជា របៀបដែលទម្លាប់របស់អ្នកដំណើរការរាល់សកម្មភាពដែលធ្វើម្ដងទៀតជាប់ជាន់បញ្ជូនរលកចូលទៅក្នុងគ្រប់វិស័យនៃជីវិតរបស់អ្នកដែលប៉ះពាល់ដល់ធម៌ពលទំនាក់ទំនងផលិតភាពនិងឯតែផ្នែកគណិតរបស់អ្នកផងដែរទម្លាប់វិជ្ជមានគឺដូចជាចរន្តដ៏មានឥទ្ធិពលនៅពេលដែលអ្នកចាប់ផ្ដើមអានរយៈពេល5នាទីហាត់ប្រាណជាប្រចាំឬសន្សំតិចតួចពីប្រាក់ចំណូលរបស់អ្នកសកម្មភាពទាំងនេះមិនត្រឹមតែបង្កើតអត្ថប្រយោជន៍ដាច់ៗទេ ពួកគេបង្កើតប្រតិកម្មខ្សែសង្វាក់ការអានធ្វើឲ្យប្រសើរឡើងនៅចំណេះដឹងរបស់អ្នកដែលជំរុញទំនុកចិត្តរបស់អ្នកដែលនាំឲ្យមានការសម្រេចចិត្តកាន់តែប្រសើរលំហាត់ប្រាណបង្កើនធម៌ពលដែលជួយបង្កើនការផ្ដោតអារម្មណ៍នៅកន្លែងធ្វើការដែលបង្កើនផលិតភាពរបស់អ្នកការសន្សំប្រាក់បង្កើតវិន័យហិរញ្ញវត្ថុដែលអនុញ្ញាតឲ្យមានការវិនិយោគកាន់តែច្រើននៅពេលក្រោយដែលធានាអនាគតរបស់អ្នកទម្លាប់វិជ្ជមាននីមួយៗកើនឡើង ហើយសន្ទុះកើនឡើងស្ទើរតែមើលមិនឃើញរហូតដល់ថ្ងៃណាមួយអ្នកងាកមើលទៅក្រោយហើយដឹងថាអ្នកបានមកឆ្ងាយប៉ុណ្ណាដែលមិនបានកត់សម្គាល់ឃើញថាវាកើតឡើងបន្តិចម្ដងបន្តិចម្យ៉ាងវិញទៀតទម្លាប់អវិជ្ជមានក៏មានល្បិចកលផងដែរការរំលងការគេងការញ៉ាំអាហារមិនល្អចំពោះសុខភាព ការពន្យាពេលឬការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយច្រើនពេកអាចហាក់ដូចជាគ្មានគ្រោះថ្នាក់ដល់បុគ្គលម្នាក់ប៉ុន្តែយូរយូរទៅពួកវាប្រមូលផ្ដុំគ្នាអូមញាក់ថយក្រោយដោយស្ងៀមស្ងាត់ទម្លាប់អាក្រក់មានអំណាចស្ងប់ស្ងាត់ពួកវាលួចធម៌ពលរបស់អ្នកធ្វើឲ្យអ្នកបាត់បង់ការផ្ដោតអារម្មណ៍និងបង្កើតការកក់កិច្ចប្រឆាំងនឹងការរីកចម្រើនរបស់អ្នកអ្វីដែលអាក្រក់បំផុតនោះគឺអ្នកកម្រនឹងកត់សម្គាល់ឃើញការខូចខាត រហូតដល់វាមានសារៈសំខាន់ឱកាសដែលខកខាន ការថយចុះសុខភាពឬពេលវេលាដែលខ្ជិះខ្ជ្រីនោះហើយជាមូលហេតុដែលការតាមដាននិងការយល់ដឹងមានសារៈសំខាន់ប្រសិនបើអ្នកអាចរកឃើញគំរូអវិជ្ជមានតាំងពីដំបូងអ្នកអាចធ្វើអន្តរាគមន៍មុនពេលវាកាន់តែធ្ងន់ធ្ងរទៅជាបញ្ហាធំជាង សន្ទុះឬអ្វីដែល Darren Hardy ហៅថាចលនាធំ គឺជារឿងពិតវេទមន្តនៅពីក្រោយរលកនៃទម្លាប់នៅពេលដែលទម្លាប់វិជ្ជមានទទួលបានសន្ទុះវាកាន់តែងាយស្រួលក្នុងការបន្តអាហារដែលមានសុខភាពល្អមួយនាំទៅរោគមួយផ្សេងទៀតម៉ោងផលិតភាពមួយនាំទៅរោគមួយផ្សេងទៀតជ័យជំនះតយមួយនាំទៅរកជ័យជំនះកាន់តែធំ សន្ទុះគឺដូចជាការរមៀលបាល់ព្រាយចុះពីលើភ្នំ វាកាន់តែយូរវាកាន់តែធំហើយការខិតខំប្រឹងប្រែងតិចដែលអ្នកត្រូវការដើម្បីរុញវាចេញផ្ទុយទៅវិញនៅពេលដែលទម្លាប់អវិជ្ជមានទទួលបានសន្ទុះវាពិបាកបញ្ឈប់ដូចគ្នានោះហើយជាមូលហេតុដែលការយល់ដឹងដំបូងនិងការពង្រឹងទម្លាប់ល្អជាប់លាប់គឺមានសារៈសំខាន់វិទ្យាសាស្ត្រនៅពីក្រោយទម្លាប់ក៏បង្ហាញផងដែរថាការធ្វើម្ដងទៀតធ្វើឲ្យខួរក្បាលរបស់អ្នកភ្ជាប់ឡើងវិញផងដែររាល់ពេលដែលអ្នកធ្វើសកម្មភាពមួយជាប់លាប់ខួរក្បាលរបស់អ្នកពង្រឹងផ្លូវសរសៃប្រសាទដែលភ្ជាប់ជាមួយវានេះមានន័យថាយូរយូរទៅទម្លាប់ល្អតម្រូវឲ្យមានឆន្ទៈតិចជាងមុននិងទម្លាប់អាក្រក់ក្លាយជាស្វ័យប្រវត្តិលុះត្រាតែអ្នកធ្វើអន្តរាគមន៍យ៉ាងសកម្មគោលការណ៍នេះបង្ហាញពីមូលហេតុអ្វីដែលផ្ដោតលើសកម្មភាពវិជ្ជមានតូចៗជាប់លាប់គឺមានប្រសិទ្ធភាពជាងការខិតខំប្រឹងប្រែងខ្លាំងៗម្ដងម្ដងដើម្បីទាញយកអត្ថប្រយោជន៍ពីឥទ្ធិពលរលកនេះចាប់ផ្ដើមតូចហើយតាមដានវាដោយប្រុងប្រយ័ត្នជ្រើសរើសវិជ្ជមានមួយហើយធ្វើវាឲ្យមិនអាចចរចាបាន សង្កេតមើលឥទ្ធិពលរបស់វាទៅលើផ្នែកផ្សេងៗនៃជីវិតរបស់អ្នកចំណាំពីរបៀបដែលខ្យល់តូចៗនៅតំបន់មួយបង្កើតការកែលម្អជាបន្តបន្ទាប់នៅកន្លែងផ្សេងគោលដៅមិនមែនជាការល្អប្រសើរទេគឺជាការរីកចម្រើនដែលជាស្វ័នខ្ជិលឆ្កាំរាល់រលកដែលអ្នកបង្កើតជាមួយនឹងទម្លាប់វិជ្ជមានរបស់អ្នកជំរុញអ្នកឲ្យខិតចិត្តនៅជីវិតដែលអ្នកស្រមៃហើយវាដល់ខ្យល់រលកអវិជ្ជមាននីមួយៗអាចបំផ្លាញសក្តានុពលរបស់អ្នកដោយស្ងៀមស្ងាត់ប្រសិនបើមិនបានត្រួតពិនិត្យឃើញនៅទីបំផុតឥទ្ធិពលរលកគឺជាការរំលឹកថាទម្លាប់របស់អ្នកមិនឯកដល់ទេពួកវាជាកម្លាំងភ្ជាប់គ្នាដោយការរៀបរៀងអ្នក ពេញមួយជីវិតតាមរយៈការបង្កើតទម្លាប់វិជ្ជមានដោយមនសិការនិងការរំខានដល់ទម្លាប់អវិជ្ជមានអ្នកតម្រឹមចរន្តដែលមើលមិនឃើញនៃអាកប្បកិរិយាប្រចាំថ្ងៃជាមួយនឹងគោលដៅរយៈពេលវែងរបស់អ្នកហើយនៅពេលដែលសន្ទុះចាប់ផ្ដើមមានឥទ្ធិពលឥទ្ធិពលសមាសធាតុក្លាយជាមិនអាចបញ្ឈប់បានដោយបង្កើនល្បឿនវឌ្ឍនភាពរបស់អ្នកដោយស្ងៀមស្ងាត់តាមរបៀបដែលមានអារម្មណ៍ថាស្ទើរតែមិនចាំបាច់ប្រឹងប្រែងប៉ុន្តែមានការផ្លាស់ប្ដូរយ៉ាងខ្លាំង។ ហើយនៅពេលដែលឥទ្ធិពលរលកនៃទម្លាប់ចាប់ផ្ដើមមានឥទ្ធិពលកូនកានមួយក្លាយជាច្បាស់លាស់ភាពស៊ីសង្វាត់គ្នាគឺមានឥទ្ធិពលខ្លាំងជាងអាំងតុងស៊ីតេម្ដងម្ដងមនុស្សភាគច្រើនជឿថាភាពជោគជ័យកើតចេញពីការខិតខំប្រឹងប្រែងយ៉ាងខ្លាំងឬការទម្លាយភ្លាមភ្លាមៗប៉ុន្តែតាមពិតទៅសមិទ្ធផលរយៈពេលវែងត្រូវបានបង្កើតឡើងនៅលើសកម្មភាពដដែលៗជាប់លាប់ភាពស៊ីសង្វាត់គ្នាបង្កើតភាពជឿជាក់នៅក្នុងកិច្ចខិតខំប្រឹងប្រែងរបស់អ្នកហើយភាពជឿជាក់បង្កើតជាលទ្ធផលដ៏អស្ចារ្យតាមពេលវេលាសូមគិតអំពីវា ការហាត់ប្រាណខ្លាំងមួយមិនធ្វើឲ្យអ្នកមានសុខភាពល្អទេ ការហាត់ប្រាណពេញមួយយប់មិនធ្វើឲ្យអ្នកឆ្លាតទេ ការសន្សំប្រាក់មួយសប្តាហ៍ដ៏ឆ្កួតលីឡាមិនធ្វើឲ្យអ្នកក្លាយជាអ្នកមានទេ វាគឺជាការខិតខំប្រឹងប្រែងដដែលៗជារៀងរាល់ថ្ងៃដែលសំខាន់ភាពស៊ីសង្វាត់គ្នាគឺជាម៉ាស៊ីនដែលជំរុញឥទ្ធិពលសមាសធាតុវាប្រែជាសកម្មភាពតូចៗជាលទ្ធផលដ៏អស្ចារ្យប៉ុន្តែលុះត្រាតែអ្នកនៅតែប្តេជ្ញាចិត្តសូម្បីតែពេលដែលលទ្ធផលហាក់ដូចជាមើលមិនឃើញក៏ដោយបើគ្មានភាពស៊ីសង្វាត់គ្នាទេសន្ទុះនឹងធ្លាក់ចុះទម្លាប់ចុះខ្សោយហើយអំណាចមើលមិនឃើញនៃសកម្មភាពតូចៗមិនដែលឈានដល់សក្តានុពលរបស់វាឡើយការកសាងភាពស៊ីសង្វាត់គ្នាចាប់ផ្ដើមជាមួយនឹងទម្លាប់ទម្លាប់ដែលរចនាបានល្អលុបបំបាត់ការកក់គិតនៃការសម្រេចចិត្តនិងលុបបំបាត់ហានិភ័យនៃការបរាជ័យនៃឆន្ទៈឧទាហរណ៍ប្រសិនបើអ្នកសម្រេចចិត្តហាត់ប្រាណក្នុងពេលតែមួយជារៀងរាល់ថ្ងៃអ្នកលុបបំបាត់ការជជែកវែកញែកផ្លូវចិត្តអំពីថាតើខ្ញុំគួរឬមិនគួរធ្វើហើយជំនួសវាដោយឥរិយាបថស្វ័យប្រវត្តិដូចគ្នាដែរចំពោះការអាន ការសរសេរកំណត់ហេតុប្រចាំថ្ងៃឬការសន្សំប្រាក់ទម្លាប់ដែលមានរចនាសម្ព័ន្ធតម្រឹមសកម្មភាពប្រចាំថ្ងៃរបស់អ្នកជាមួយនឹងគោលដៅរបស់អ្នកនឹងធ្វើឲ្យភាពស៊ីសង្វាត់គ្នាអាចសម្រេចបានសូម្បីតែក្នុងអំឡុងពេលថ្ងៃដ៏លំបាកក៏ដោយវិន័យគឺជាសសរស្តម្ភមួយទៀតនៃភាពស៊ីសង្វាត់គ្នា ការលើកទឹកចិត្តគឺរហ័សរហួននិងមិនគួរឲ្យទុកចិត្តវាកើតឡើងហើយបាត់ទៅដោយអាកាសធាតុប៉ុន្តែវិន័យគឺស្ថិតស្ថេរវាគឺជាការបដិញ្ញាចិត្តដោយស្ងប់ស្ងាត់ក្នុងការធ្វើអ្វីដែលត្រូវធ្វើមិនថាអ្នកមានអារម្មណ៍ចង់ធ្វើឬអត់នោះទេ នៅពេលដែលអ្នកអនុវត្តវិន័យអ្នកពង្រឹងសមត្ថភាពដើម្បីបង្ហាញខ្លួនជារៀងរាល់ថ្ងៃសូម្បីតែនៅចំពោះការរំខាន ការអស់កម្លាំងឬការសង្ស័យក៏ដោយនេះគឺជាកម្លាំងដែលមនុស្សភាគច្រើនជួបការលំបាកពីព្រោះវាទាមទារឲ្យមានការអត់ធ្មត់ការផ្ដោតនិងឆន្ទៈក្នុងការលះបង់ការលួចកំសាន្តរយៈពេលខ្លីសម្រាប់ផលប្រយោជន៍រយៈពេលវែងកម្លាំងមួយទៀតដើម្បីរក្សាភាពស៊ីសង្វាត់គ្នាគឺការកំណត់រំពឹងទុកជាក់ស្ដែងមនុស្សភាគច្រើនបរាជ័យដោយសារតែពួកគេព្យាយាមផ្លាស់ប្ដូរយ៉ាងខ្លាំងដែលមិនអាចទ្រទ្រង់បានចាប់ផ្ដើមតែតូចផ្ដោតលើការធ្វើម្ដងម្ដងនិងបង្កើនអង់តង់ស៊ីតេបន្តិចម្ដងបន្តិចម្ដងទម្លាប់10នាទីដែលធ្វើជារៀងរាល់ថ្ងៃមានឥទ្ធិពលខ្លាំងជាង1ម៉ោងទម្លាប់ដែលធ្វើម្ដងក្នុងមួយសប្តាហ៍គោលដៅគឺជាការបង្កើតសកម្មភាពដែលអាចរក្សាបានរយៈពេលច្រើនឆ្នាំពីព្រោះមុនអាមាត្យពិតប្រាកដនៃឥទ្ធិពលសមាសធាតុនិងលាតត្រដាវតែរយៈពេលវែងទេប្រព័ន្ធការត្រួតពិនិត្យនិងការចុះគណនេយ្យក៏ដើរតួនាទីសំខាន់ក្នុងការរក្សាភាពស៊ីសង្វាត់គ្នា ផងដែរការពិនិត្យឡើងវិញជាប្រចាំនៅវឌ្ឍនាភាពរបស់អ្នកមិនថាតាមរយៈការសរសេរកំណត់ហេតុការតាមដានរង្វាស់ឬការឆ្លុះបញ្ចាំងនោះទេវាជួយអ្នកឲ្យដឹងអំពីគំរូកំណត់អត្តសញ្ញាណឧបសគ្គនិងពង្រឹងការបដិញ្ញាចិត្តរបស់អ្នកវាក៏ផ្ដល់នូវការលើកទឹកចិត្តផងដែរនៅពេលដែលរង្វាន់ភ្លាមៗមិនអាចមើលឃើញដោយរំលឹកអ្នកថាថាជំហានតូចៗនីមួយៗរាប់បញ្ចូលទៅក្នុងគោលដៅធំជាង ជាចុងក្រោយភាពស៊ីសង្វាក់គ្នាបង្កើតទំនុកចិត្តជាមួយខ្លួនឯងរាល់ពេលដែលអ្នកធ្វើតាម អ្នកពង្រឹងទំនុកចិត្តរបស់អ្នកឬសមត្ថភាពរបស់អ្នកក្នុងការសម្រេចបាន អ្នកចាប់ផ្ដើមមើលឃើញខ្លួនឯងថាជាមនុស្សដែលអាចទុកចិត្តបាន មានសមត្ថភាពនិងមានការបដិញ្ញាចិត្តភាពជ្រែកខ្លួនឯងនេះបង្កើតជារង្វិលជុំមតិប្រតិកម្មកាលណាអ្នកកាន់តែស៊ីសង្វាក់គ្នា អ្នកកាន់តែមានការលើកទឹកចិត្តនិងមានវិន័យដែលពង្រឹងបន្ថែមទៀតនៅអេរិយាបថស៊ីសង្វាក់គ្នា ជាទូទៅវិន័យរយៈពេលវែងនិងទម្លាប់ដែលមានរចនាសម្ព័ន្ធល្អប្រែជាតូចហាក់ដូចជាសកម្មភាពតូចតាចទៅជាសន្ទុះដែលមិនអាចបញ្ឈប់បាន នៅពេលដែលអ្នកបញ្ចូលគ្នានៅការធ្វើម្ដងទៀតការអត់ធ្មត់និងការបដិញ្ញាចិត្តក្នុងការបង្ហាញខ្លួនដែលមិនគិតពីអារម្មណ៍របស់អ្នកភាពស៊ីសង្វាក់គ្នានឹងផ្លាស់ប្ដូរកិច្ចខិតខំប្រឹងប្រែងធម្មតាទៅជាលទ្ធផលដ៏អស្ចារ្យគន្លឹះគឺសាមញ្ញកុំដេញតាមអាំងតង់ស៊ីតេដេញតាមការបដិញ្ញាចិត្តប្រចាំថ្ងៃ យូរយូរទៅសកម្មភាពតូចៗដែលស៊ីសង្វាក់គ្នាទាំងនោះក្លាយជាមូលដ្ឋានគ្រឹះនៃភាពជោគជ័យដ៏ធំសម្បើមដែលកើនឡើងយ៉ាងស្ងប់ស្ងាត់ខណៈពេលដែលមនុស្សភាគច្រើនរងចាំការផ្លាស់ប្ដូរយ៉ាងខ្លាំងកើតឡើងហើយនៅពេលដែលទម្លាប់និងភាពស៊ីសង្វាក់របស់អ្នកចាប់ផ្ដើមកំណត់រូបរាងជីវិតរបស់អ្នកទិដ្ឋភាពសំខាន់មួយទៀតចូលមកដើរតួនាទីការតាមដានវឌ្ឍនភាពរបស់អ្នកបើគ្មានការវាយវាស់សូម្បីតែទម្លាប់ល្អបំផុតក៏អាចបាត់បង់ទិសដៅរបស់វាដែរការតាមដានមិនមែននិយាយអំពីការជាប់ជំពាក់ឬភាពល្អឥតខ្ចោះនោះទេវានិយាយអំពីការបង្កើតការយល់ដឹងកំណត់អត្តសញ្ញាណគំរូនិងយល់ដឹងអំពីអ្វីដែលពិតជាជំរុញការលូតលាស់របស់អ្នកនៅពេលដែលអ្នកវាស់វត្តរឿងត្រឹមត្រូវអ្នកនឹងទទួលបានការគ្រប់គ្រងលើការរីកចម្រើនរបស់អ្នកហើយការគ្រប់គ្រងគឺជាអ្វីដែលប្រែក្លាយការខិតខំប្រឹងប្រែងទៅជាលទ្ធផលជាក់ស្ដែងជំហានដំបូងក្នុងការតាមដានគឺការសម្រេចចិត្តថាអ្វីដែលសំខាន់បំផុតតើអ្នកកំពុងផ្ដោតលើផលិតភាពមែនទេសុខភាពហិរញ្ញវត្ថុឬការរីកចម្រើនផ្ទាល់ខ្លួនវិស័យនីមួយៗមានសូចនាករសំខាន់សំខាន់ចំពោះហិរញ្ញវត្ថុវាអាចជាកំណើនសន្សំឬការវិនិយោគចំពោះសុខភាពវាអាចជាជំហានប្រចាំថ្ងៃកាឡូរីឬម៉ោងនៃការគេងចំពោះការរៀនសូត្រវាអាចជាទំព័រអានឬជំនាញដែលបានអនុវត្តតាមរយៈការជ្រើសរើសរង្វាក់ដែលអាចវិវត្តបានអ្នកធ្វើឲ្យវឌ្ឍនភាពអាចមើលឃើញដោយប្រែទៅជាគោលដៅអរូបធម្មទៅជាការយល់ដឹងដែលអាចអនុវត្តបាននៅពេលដែលអ្នកបានជ្រើសរើសរង្វាក់របស់អ្នកជំហានបន្ទាប់គឺភាពស៊ីសង្វាក់គ្នាក្នុងការតាមដានភាពមិនស៊ីសង្វាក់តិចតួចអាចលុកចាំនីណាន់ត្រេនខណៈពេលដែលការវិវត្តសថេបង្កើតភាពច្បាស់លាស់នេះអាចជារឿងសាមញ្ញដូចជាការសរសេរកំណត់ហេតុប្រចាំថ្ងៃការប្រែប្រាស់កម្មវិធីឬការកំណត់នៅប្រតិនទេតិនសកម្មភាពនៃការកត់ត្រាខ្លួនពង្រឹងទម្លាប់របស់អ្នកនៅពេលដែលអ្នកសរសេរសកម្មភាពនិងលទ្ធផលរបស់អ្នកខួរក្បាលរបស់អ្នកចាប់ផ្ដើមភ្ជាប់ការខិតខំប្រឹងប្រែងជាមួយនឹងលទ្ធផលដោយពង្រឹងឥរិយាបថដែលសំខាន់បំផុតការតាមដានក៏បង្ហាញឧបសគ្គលុកខំបាំងជារឿងធម្មតាមនុស្សមានអារម្មណ៍ថាពួកគេកំពុងរីកចម្រើនប៉ុន្តែលទ្ធផលរបស់ពួកគេនិយាយផ្ទុយពីនោះដោយការទុកកំណត់បន្ថឹកគោលបំណងអ្នកអាចសម្គាល់គំរូនៃការពន្យាពន្យាធម្មពន្ធខ្ជះខ្ចាយឬយុទ្ធសាស្ត្រមិនមានប្រសិទ្ធភាព អ្នកប្រហែលជាដឹងថាការមើលបណ្ដាញសង្គមនៅពេលយប់ជ្រៅកំពុងធ្វើឲ្យអ្នកអស់កម្លាំងឬការរំលងអាហារប៉ះពាល់ដល់កម្រិតធម៌ពលរបស់អ្នកសម្រាប់ផលិតភាពការយល់ដឹងបង្កើតជំរើសនៅពេលដែលអ្នកឃើញវាអ្នកអាចជួសជុលវាបានកំណត់ហេតុជោគជ័យគឺជាឧបករណ៍តាមដានដ៏មានឥទ្ធិពលមួយទៀតក្រៅពីលេខការកត់សម្គាល់ការឆ្លុះបញ្ចាំងបញ្ហាប្រឈមនិងជ័យជំនះបង្កើតផែនទីផ្លូវចិត្តនៃការរីកចម្រើនវាអនុញ្ញាតឲ្យអ្នកអបអរសាទរជ័យជំនះតូចៗរក្សាការលើកទឹកចិត្តនិងរៀនពីកំហុសការកត់ត្រាដំណើររបស់អ្នកប្រែក្លាយចេតនាអរូបីទៅជាភស្តុតាងពិតប្រាកដនៃវឌ្ឍនភាពដែលជាចាំបាច់សម្រាប់ការរក្សាសន្ទុះរយៈពេលវែងវាក៏ពង្រឹងការទទួលខុសត្រូវចំពោះខ្លួនឯងផងដែរព្រោះកំណត់ហេតុប្រចាំថ្ងៃគឺជាការរំលឹកអំពីការបដិជំមិតរបស់អ្នកប្រហាទីសំខាន់បំផុតការតាមដានអាចឲ្យមានការកែតម្រូវទេដោយជីវិតគឺមិនអាចទាទុកជាមុនបានហើយយុទ្ធសាស្ត្រដែលធ្លាប់ដំណើរការអាចនឹងមិនដំណើរការដោយគ្មានកំណត់តាមរយៈការពិនិត្យឡើងវិញនៅទិន្នន័យរបស់អ្នកជាប្រចាំអ្នកអាចសម្របខ្លួនបង្វែរនិងកែលម្អសកម្មភាពរបស់អ្នកការតាមដានការពារការជាប់គាំងវេធានាថាទម្លាប់នីមួយៗចម្រឹកនីមួយៗនិងកិច្ចខិតខំប្រឹងប្រែងនីមួយៗរួមចំណែកយ៉ាងមានអត្ថន័យឆ្ពោះទៅរកគោលដៅរបស់អ្នកជាជាងការវង្វេងក្នុងការងារដ៏មមាញជាចុងក្រោយការតាមដានបំលែងវឌ្ឍនភាពដែលមើលមិនឃើញទៅជាភាពជោគជ័យដែលអាចមើលឃើញបាននៅពេលដែលអ្នកអាចមើលឃើញពីរបៀបដែលសកម្មភាពប្រចាំថ្ងៃតូចៗផ្សំគ្នាទៅជាការកែលម្អដែលអាចវាស់វែងបានអ្នកមានអារម្មណ៍ថាមានការលើកទឹកចិត្តដើម្បីបន្តវាលុបបំបាត់ការសង្ស័យនិងការភ័យខ្លាចដោយជំនួសវាដោយទំនុកចិត្តដែលមានមូលដ្ឋានលើភស្តុតាងអ្នកដឹងថាការរីកចម្រើនមិនមែនជារឿងចៃដន្យទេវាជាលទ្ធផលនៃការធ្វើសកម្មភាពដោយចេតនាដែលត្រូវបានវាស់វែងនិងកែលម្អជាប់លាប់ការយល់ដឹងនេះគឺជាស្ពានរវាងការខិតខំប្រឹងប្រែងនិងសមិទ្ធផលដែលធ្វើឲ្យឥទ្ធិពលផ្សំក្លាយជាការពិតជាជាងទ្រឹស្ដីនៅទីបំផុតបើគ្មានការតាមដានទេឥទ្ធិពលផ្សំគឺដូចជារ៉ាកែតដែលគ្មានការណែនាំពោពេញដោយធម៌ពលប៉ុន្តែខ្វះទិសដៅតាមរយៈការវាស់វែងអ្វីដែលសំខាន់ពិតប្រាកដការសង្កេតមើលគំរូនិងការកែតម្រូវដែលផ្អែកលើលទ្ធផលអ្នកប្រែក្លាយកិច្ចខិតខំប្រឹងប្រែងប្រចាំថ្ងៃទៅជាភាពជោគជ័យរយៈពេលវែងដែលមានអត្ថន័យ។ ហើយនៅពេលដែលអ្នកផ្សំការតាមដានជាមួយនឹងទម្លាប់ជាប់លាប់ជំរឿវិជ្ជមាននិងសន្ទុះអ្នកបង្កើតប្រព័ន្ធទ្រទ្រង់ខ្លួនឯងដែលបង្កើនល្បឿនកំណើនរបស់អ្នកដោយស្ងប់ស្ងាត់ប៉ុន្តែមានឥទ្ធិពលដោយបង្កើតអនាគតដែលអ្នកធ្លាប់ស្រមៃហើយនៅពេលដែលការតាមដានក្លាយជាផ្នែកធម្មជាតិនៃជីវិតរបស់អ្នកជំហានចុងក្រោយដើម្បីបង្កើនប្រសិទ្ធភាពសមាសធាតុគឺការបង្កើនល្បឿនការគុណលទ្ធផលរបស់អ្នកដោយយុទ្ធសាស្ត្រតាមរយៈបរិយាកម្មមនុស្សនិងធនធានត្រឹមត្រូវខណៈពេលដែលភាពស៊ីសង្ខ្វានិងទម្លាប់តូចៗបង្កើតមូលដ្ឋានការបង្កើនល្បឿនដើរតដូចជាការជំរុញដែលអនុញ្ញាតឲ្យកិច្ចខិតខំប្រឹងប្រែងរបស់អ្នកកើនឡើងយ៉ាងលំដាប់ជាជាង linear វិនិច្ឆ័យអំពីការធ្វើការឆ្លាតវិញជាងមុនមិនមែនត្រឹមតែធ្វើការឲ្យខ្លាំងជាងមុនទេនិងបង្កើតកម្លាំងដែលពង្រីកវឌ្ឍនភាពរបស់អ្នកគ្រប់ទិសដៅកត្តាដំបូងក្នុងការបង្កើនល្បឿនគឺបរិយាកម្មរបស់អ្នកមនុស្សលំហនិងប្រព័ន្ធដែលអ្នកនៅជុំវិញខ្លួនអ្នកមានឥទ្ធិពលយ៉ាងខ្លាំងទៅលើលទ្ធផលរបស់អ្នកបុគ្គលវិជ្ជមាននឹងមានថាមពលខ្ពស់ជំរុញឲ្យអ្នករក្សាភាពស៊ីសង្ខ្វានិងជំរុញថែមទៀតខណៈពេលដែលឥទ្ធិពលនិយមធ្វើឲ្យបាត់បង់ការលើកទឹកចិត្តនិងបំពាក់នៅទម្លាប់ចាស់ចាស់ការរៀបចំបរិយាកម្មរបស់អ្នកដោយចេតនាមិនថាវាជាកន្លែងធ្វើការដែលគ្មានភាពរញ៉េរញ៉ៃតំណាក់តំណងគាំទ្រឬការមានធនធានប្រើប្រាស់កាត់បន្ថយភាពរញ៉េរញ៉ៃ នឹងធ្វើឲ្យការរីកចម្រើនកាន់តែងាយស្រួលបរិស្ថានដែលបានរៀបចំយ៉ាងល្អជាទូទៅជំរុញអ្នកឆ្ពោះទៅរកការសម្រេចចិត្តកាន់តែប្រសើរឡើងដោយស្វ័យប្រវត្តិអ្នកណែនាំនិងគំរូគឺជាកត្តាដ៏មានឥទ្ធិពលមួយទៀតការសង្កេតនិងរៀនសូត្រពីអ្នកដែលសម្រេចបាននៅអ្វីដែលអ្នកប្រាថ្នាចង់សម្រេចបាននិងបង្រួមខ្សែកោងនៃការរៀនសូត្រការណែនាំរបស់ពួកគេរារាំងអ្នកពីការធ្វើកំហុសដែលអាចជៀសវាងបានម្ដងហើយម្ដងទៀតនិងបង្ហាញអ្នកពីយុទ្ធសាស្ត្រដែលបង្កើតលទ្ធផលលឿនជាងមុនតាមរយៈការធ្វើគំរូនៃភាពជោគជ័យអ្នកមិនត្រឹមតែទទួលបានការយល់ដឹងប៉ុណ្ណោះទេប៉ុន្តែថែមទាំងផ្នត់គំនិតនិងទម្លាប់របស់អ្នកដែលសម្រេចបានជោគជ័យខ្ពស់ផងដែរដែលជួយពន្លឿនវឌ្ឍនភាពផ្ទាល់ខ្លួនរបស់អ្នកដោយគ្មានការសាកល្បងនិងកំហុសបន្ថែមសន្ទុះដែលបានដាក់ជាស្រទាប់ជុងក្រោយនៃល្បែងគំរូបង្ប៉ាំងលបឿននៅពេលដែលប្រសិនបើទម្លាប់ជំរឿបនិងប្រព័ន្ធតាមដានរបស់អ្នកមានភាពស៊ីសង្វាក់គ្នាសូមរកមើលវិធីដើម្បីទាញយកអត្ថប្រយោជន៍ពីវាឧទាហរណ៍ទម្លាប់ដែលមានសុខភាពល្អតែមួយអាចនាំឲ្យមានភាពប្រសើរឡើងនៃថាមពលការផ្ដោតអារម្មណ៍និងផលិតភាពដែលបន្តមកអនុញ្ញាតឲ្យអ្នកដោះស្រាយគោលដៅផ្សេងទៀតប្រកបដោយប្រសិទ្ធភាពជាងមុនស្រដៀងគ្នានេះដែរវិន័យហិរញ្ញវត្ថុតូចមួយអាចបើកឱកាសសម្រាប់ការវិនិយោគការបង្កើតបណ្ដាញទំនាក់ទំនងឬការអភិវឌ្ឍផ្ទាល់ខ្លួនស្រទាប់នីមួយៗផ្សំឡើងពីស្រទាប់មុនដែលបង្កើតឥទ្ធិពលគុណដែលបង្កើនលទ្ធផលជាលំដាប់តាមពេលវេលាបរិស្ថានការណែនាំនិងសន្ទុះរួមគ្នាបង្កើតប្រព័ន្ធអេកូឡូស៊ីនៃការរីកចម្រើនពួកគេយកការងារជាមូលដ្ឋាននៃទម្លាប់តូចៗទម្លាប់ជាប់លាប់ជំរឿដែលមានមនុសិកាផលប៉ះពាល់វិជ្ជមាននិងការតាមដានយ៉ាងយកចិត្តទុកដាក់និងពង្រីកវាជំនួសឲ្យវឌ្ឍនភាពយឺតនិងបន្តិចម្ដងម្ដងយុទ្ធសាស្ត្របង្កើនល្បឿនទាំងនេះអនុញ្ញាតឲ្យការទម្លាយភាពជឿនលឿនកើតឡើងលឿនជាងមុនខណៈពេលដែលនៅតែមានមូលដ្ឋានលើវិន័យនៃការខិតខំប្រឹងប្រែងប្រចាំថ្ងៃចំណុចសំខាន់គឺត្រូវប្រើវាជាការសរសើរមិនមែនជាការជំនួសទេការបង្កើនល្បឿនដោយគ្មានគ្រឹះគឺដូចជាការព្យាយាមសាងសង់អគារខ្ពស់កប់ពពកនៅលើខ្សាច់มันអាចតទ្រង់បាននិងងាយនឹងដួលរលំតាមរយៈការស្ទាត់ជំនាញនៃការបង្កើនល្បឿនអ្នកនឹងទទួលបានថាមពលពេញលេញនៃឥទ្ធិពលសមាធិសកម្មភាពប្រចាំថ្ងៃរបស់អ្នកគុណនឹងជំរឿដោយចេតនាគាំទ្រដោយបរិស្ថានត្រឹមត្រូវនិងណែនាំដោយអ្នកណែនាំសមាធិមានការរីកចម្រើនលឿនជាងអ្វីដែលអ្នកធ្លាប់គិតថាអាចធ្វើទៅបានយូរយូរទៅការរួមគ្នានៃភាពស៊ីសង្វាក់និងការបង្កើនល្បឿនមិនត្រឹមតែផ្លាស់ប្ដូរទម្លាប់របស់អ្នកទេវាផ្លាស់ប្ដូរជីវិតរបស់អ្នកដោយបង្កើតលទ្ធផលដែលមានអារម្មណ៍ថាមិនចាំបាច់ប្រឹងប្រែងប៉ុន្តែសមនឹងទទួលបានយ៉ាងជ្រាលជ្រៅដូច្នេះសូមចាប់ផ្ដើមអនុវត្តគោលការណ៍ទាំងនេះនៅថ្ងៃនេះរចនាបរិស្ថានរបស់អ្នកស្វែងរកការណែនាំហើយបង្កើនសន្ទុះរបស់អ្នកដោយមានយុទ្ធសាស្ត្រចងចាំថាឥទ្ធិពលសមាធិដំណើរការដោយស្ងាត់ស្ងាត់ប៉ុន្តែពេលដែលអ្នកបង្កើនល្បឿនវាដោយគោលបំណងវាក្លាយទៅជាមិនអាចបញ្ឈប់បានហើយនោះគឺជារបៀបដែលសកម្មភាពធម្មតាប្រែទៅជាលទ្ធផលមិនធម្មតាប្រសិនបើអ្នកយល់ថាវីដេអូនេះមានប្រយោជន៍សូមកុំភ្លេចចុច like ចែករំលែកនិងចុចជា Channel របស់ខ្ញុំឈ្មោះ Channel របស់ខ្ញុំគឺ Audiobook Library រក្សាភាពស៊ីសង្វាក់រក្សាចេតនាហើយមើលឥទ្ធិពលសមាធិផ្លាស់ប្ដូរជីវិតរបស់អ្នក។